បាសេឡូណាកំពុងតែពិចារណានាំយកណេម៉ាមកទឹកអីហាំនៅវិញដោយចង់ផ្ដល់ជូននូវតារាឆ្នើមរបស់ខ្លួន២រូបឲ្យ PSG វិញផងដែរក្រុមអ្នកមានបុណ្យបាសេឡូណាអាចនឹងមានការផ្ដល់ជូនមួយដើម្បីចោះហត្ថលេខាទៅលើកីឡាករណេម៉ាមកកាន់ទឹកដីខាំនៅវិញនារដូវក្តៅខាងមុខនេះខណៈដែលពួកគេអាចនឹងដាក់បញ្ចូលកីឡាករគ្រីស្មិននិងកីឡាករដេមបេឡេដែលជាផ្នែកមួយនៃកិច្ចប្រឹងប្រែងនេះផងដែរគូបញ្ជាក់ផងដែរថាណេម៉ាត្រូវបានផ្សារភ្ជាប់យ៉ាងខ្លាំងជាមួយនឹងការចាក់ចេញពីទឹកដីប៉ារីសដោយចង់វិលត្រឡប់ទៅកាន់អតីតក្លឹបបាសេឡូណារបស់គេវិញខណៈដែលខ្សែប្រយុទ្ធប្រេស៊ីលរូបនេះគឺត្រូវបានគេរាយការណ៍ថាចង់លេងនៅឯក្របខ័ណ្ឌឡាលីកាម្ដងទៀតប៉ុន្តែទោះបីជាយ៉ាងណាណេម៉ាបច្ចុប្បន្នកំពុងតែបង្ហាញទម្រង់លេងដ៏ល្អមួយជាមួយនឹងក្លឹប PSG នៅក្នុងក្របខ័ណ្ឌលីកអងដែលអាចសុទ្ធបញ្ចូលទីបាន13ក្របនៅក្នុងចំណោម15ប្រកួតចុងក្រោយរបស់ខ្លួនមិនតែប៉ុណ្ណោះកិច្ចសន្យារបស់ណេម៉ាជាមួយនឹងក្រុម PSG នឹងត្រូវបញ្ចប់រហូតដល់ឆ្នាំ2022ឯណោះដូច្នេះវាមានន័យថាក្លឹបបាសេឡូណានឹងត្រូវចំណាយប្រាក់យ៉ាងច្រើនដើម្បីអាចបញ្ចុះបញ្ចូលឲ្យក្លឹបម្ចាស់ជើងឯកបារាំងមួយនេះគឺព្រមលក់ចេញនៅតារាឆ្នើមរបស់ពួកគេរូបនេះវិញលើសពីនេះទៅទៀតរបាយការណ៍ថ្មីចុងក្រោយមួយបានឲ្យដឹងថាក្រុមបាសេឡូណានឹងធ្វើការផ្ដល់ជូនកីឡាករដេមបេឡេនិងខ្សែប្រយុទ្ធគ្រីស្មែននៅក្នុងគោលបំណងដើម្បីដោះដូរជាមួយនឹងណេម៉ាវិញលោកអូឡេកណាសូខ្យាបានសរសើរកូនក្រុមម្នាក់មិនដាច់ពីមាត់ក្រោយជួយក្រុមយកឈ្នះទៅលើក្រុមរបស់វ៉េនរ៉ូនីលោកអូឡេកណាសូខ្យាបាននិយាយលើកសរសើរខ្សែប្រយុទ្ធអ៊ីងហាឡូដែលរកបានគ្រប់បាល់2គ្រាប់ជួយឲ្យ Manchester United ទទួលបានជ័យជំនះ 3-0 នៅក្នុងការប្រកួតទល់ជាមួយនឹងក្រុម Derby County នៅជុំទី5នៃការប្រកួត FA Cup អ៊ីងហាឡូក៏បានតែមកកាន់ទឹកដីអូត្រាហ្វតកាលពីខែមករាកន្លងទៅបន្ទាប់ពីបានចំណាយពេលអស់3ឆ្នាំលេងនៅឯលីកកំពូលរបស់ចិនប៉ុន្តែត្រឹមតែ2ប្រកួតដែលរូគេលេងនៅជម្រើសដំបូងទល់ជាមួយនឹងក្លឹបប្រាក់នៅឯយូរ៉ូប៉ាលីកនឹងការប្រកួតកាលពីយប់មិញអ៊ីងហាឡូរកបាន3គ្រាប់សម្រាប់ក្រុមបៃសាយក្រហមបាត់ទៅហើយហើយលោកអូឡេកណាសូខ្យាជឿជាក់ថាកីឡាកររូបនេះអាចជំនួសនៅកន្លែងខ្វះចន្លោះជំនួសម៉ាកូរ៉ាហ្វតដែលត្រូវអវត្តមានជាច្រើនខែដោយសារតែបញ្ហារបួសលោកគ្រូបង្វឹកក្រុម Manchester United បាននិយាយថាគេបានចូលរួមក្រុមនៅឯតំបន់ជួរមុខហើយគេគឺជាខ្សែប្រយុទ្ធមួយរូបដែលបែបខុសពីគេគេរកបានគ្រាប់បាល់គេទទួលបានឱកាសសម្រាប់ការប្រកួតហើយថ្ងៃនេះគេអាចរកបានគ្រាប់បាល់២គ្រាប់បន្ថែមទៀតខ្ញុំពិតជារីករាយណាស់សម្រាប់គេវាបានផ្ដល់ឲ្យយើងនៅឱកាសជាមួយនឹងកីឡាករ Mason Greenwood កីឡាករ Marshall ឲ្យពួកគេបន្តលេងបានល្អជាកីឡាករដែលមានបទពិសោធន៍ហើយគេរកបានគ្រាប់បាល់ច្រើនគ្រាប់នៅក្នុងអាជីពរបស់គេជិញហើយក្រុមត្រូវប៉ះគ្នានៅ FA Cup វគ្គ8ក្រុមចុងក្រោយខ
ណៈដែល Manchester United និង Manchester City រៀងធូរចិត្តជាងគេក្រោយពីតតាំងគ្នាយ៉ាងសស័កសស្រាំងនៅវគ្គ16ក្រុមចុងក្រោយក្រុមអង់គ្លេសនៅ Premier League ទាំងអស់ក៏បានឆ្លងមកដល់វគ្គបន្ទាប់8ក្រុមនៃព្រឹត្តិការណ៍ FA Cup ដែលត្រូវធ្វើឡើងនៅថ្ងៃទី21ខែមិថុនាខាងមុខនេះម៉ោងប្រកួតគឺល្អខ្លាំងដែលលេងនៅវេលាម៉ោង 10:00 យប់ទាំង4គូនៅថ្ងៃនោះដូចគ្នាហើយក៏នឹងមានការផ្សាយផ្ទាល់នៅលើគេហទំព័រ CGS Sport ផងដែរសម្រាប់គូប្រកួតដែលត្រូវប៉ះគ្នាគឺមានដូចខាងក្រោមទី1គឺ Norwich City ត្រូវប្រកួតជាមួយនឹង Manchester United ទី2គឺ Sheffield United ត្រូវប្រកួតជាមួយនឹងក្រុម Arsenal ទី3គឺក្រុម Leicester City ត្រូវប្រកួតជាមួយនឹង Chelsea ទី4គឺក្រុម Newcastle ត្រូវប្រកួតជាមួយនឹង Manchester City គួររំលឹកផងដែរថា Sheffield United និង Arsenal ក៏ដូចជា Leicester City និង Chelsea អាចរាប់ជាគូមរណៈដល់ល្អមើលមួយព្រោះនារដូវកាលនេះ Sheffield ក៏ឡើងជើងខ្លាំងគួរសមខណៈដែល Leicester City កំពុងតែប្រកួតប្រជែងយ៉ាងខ្លាំងស្រាប់នៅក្នុងក្របខ័ណ្ឌ Premier League ហាងមីនី BBQ សាច់អាំងទឹកកាពិមានសាច់ជាច្រើនប្រភេទស្រស់ស្រស់ថ្មីថ្មីនិងមានរសជាតិឈ្ងុយឆ្ងាញ់ដែលស័ក្តិសមនឹងការបង្កើតនូវកម្មវិធីជប់លៀងឬក៏ខូបកំណត់ផ្សេងផ្សេងហាងមីនី BBQ សាច់អាំងទឹកកាពិមាន3សាខាដែលសាខាទី1នៅសន្ធលមុខក្រៅសាលាអាស៊ីអឺរ៉ុបថ្មីសាខាទី2គឺនៅជាប់នឹងផ្សារស្តុបផ្សារដីហុយសាខាទី3គឺនៅឯទួលទំពុងលោកអូឡេកណាសូខ្ជាបានប្រមានកីឡាករ Manchester United ពីរូបថាអាចនឹងបាត់បង់ឱកាសនៅក្រោយការមកដល់របស់ Bruno Fernandes លោកគ្រូបង្វឹកក្រុមបិសាក្រហមលោកអូឡេកណាសូខ្ជាក៏បានជំរុញឲ្យកីឡាករ Pereira និងកីឡាករ Jesse Lingard ឲ្យខិតខំប្រឹងប្រែងបន្ថែមទៀតសម្រាប់កន្លែងលេងរបស់ពួកគេនៅឯទឹកដី Old Trafford បន្ទាប់ពីបាត់បង់ឱកាសក្រោយការមកដល់របស់កីឡាករ Bruno Fernandesគួរបញ្ជាក់ផងដែរថាកីឡាករ Pereira គឺទើបតែចាប់ផ្ដើមលេងនៅក្នុងក្របខ័ណ្ឌ Premier League តែមួយលើកតែប៉ុណ្ណោះចាប់តាំងពីខ្សែបម្រើជាតិពលតកាលកីឡាករ Bruno Fernandes ខណៈដែលកីឡាករ Jesse Lingard ក៏ទើបតែអាចចូលលេងទល់ជាមួយនឹងក្លឹបប្រាកនៅក្នុងពានរង្វាន់ Europa League ផងដែរជាស្ដែងកីឡាករទាំងពីររូបនេះគឺមិនបានជាប់នៅក្នុងបញ្ជីឈ្មោះក្រុមទៀងទាត់ទាំង18រូបនៅក្នុងការប្រកួតទល់ជាមួយនឹងក្រុម Watford កាលពីខែកុម្ភៈកន្លងទៅនោះទេខណៈដែលកីឡាករ Fernandes ទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងការបង្ហាញទម្រង់លេងត្រឹមតែ6លើកសម្រាប់ក្លឹបក៏ដោយមិនតែប៉ុណ្ណោះលោក Ole Gunnar Solskjaer បាននិយាយថាខ្ញុំនឹងមិនសុំទោសចំពោះកីឡាករណាម្នាក់នោះទេអ្នកត្រូវតែធ្វើឲ្យខ្លួនឯងក្លាយទៅជាកីឡាករដែលអាចទុកចិត្តបាននៅក្នុងការប្រកួតបន្ទាប់ពេលខ្លះខ្ញុំគឺមិនចាំបាច់ត្រូវពន្យល់អំពីការសម្រេចចិត្តរបស់ខ្ញុំនោះទេក្តៅខ្សែការពារឆ្នាំរបស់ Everton ដែល Manchester City ចង់បានសម្រេចចិត្តចូលរួមក្រុមបារាំងមួយនេះហើយខ្សែការពារកីឡាករ Holgate របស់ក្លឹប Everton ក៏ត្រូវបានគេរាយការណ៍ថាជាគោលដៅផ្ទេសម្រាប់ក្រុម Manchester City ពេលនេះបានចុះកុងត្រាថ្មីជាមួយនឹងក្លឹប Marseille បាត់ទៅហើយខ្ស
សាកាពីវ័យ23ឆ្នាំរូបនេះក៏បានសម្រេចចិត្តបន្តកុងត្រារយៈពេល4ឆ្នាំកន្លះនៅ Goodson Park នៅ Goodson Park ដោយទុករូបគេរហូតដល់រដូវក្តៅឆ្នាំ2025គួរបញ្ជាក់ផងដែរថាកីឡាកររូបនេះបានបង្ហាញខ្លួនជាទៀងទាត់សម្រាប់ក្រុម Everton នារដូវកាលនេះដែលបានបង្ហាញខ្លួន26ប្រកួតនៅក្របការប្រកួតទាំងអស់នឹងមិនខកខានការប្រកួតនៅ Premier League ឡើយចាប់តាំងពីដើមខែតុលាមកម្ល៉េះអាសនលចង់លក់ចេញកីឡាករ3រូបដែលរួមមានទាំងកីឡាករអូសៀលដើម្បីទុកចន្លោះឲ្យកីឡាករថ្មីមួយរូបចូលរួមបើយោងទៅតាមប្រភពសារព័ត៌មាន Daily Mail ក៏បានចុះផ្សាយថាលោក Mikel Arteta អ្នកចាត់ការក្លឹបកំពង់ធំ Arsenal គឺពិតជាមិនសោកស្ដាយនោះទេនៅក្នុងការចង់លក់ចេញកីឡាករ3រូបដើម្បីបង្ក្រប់លុយជោគយុវជនឆ្នើមរបស់ក្លឹប Feyenoord បើតាមប្រភពបានឲ្យដឹងថាកំពង់ធំគឺមានបំណងចង់លក់ចេញខ្សែបំរើកីឡាករ Mesut Ozil និងកីឡាករ Matteo និងកីឡាករ Socrates ដើម្បីប្រមូលថាវិការនៅក្នុងការចោះហត្ថលេខាទៅលើកីឡាករអូគុនគូគូពីក្លឹប Feyenoord គួររំលឹកផងដែរថាយុវជនដែលមានវ័យ19ឆ្នាំរូបនេះលេងនៅតំណែងបម្រើប្រយុទ្ធនៅក្នុងលីគកំពូលហូឡង់ដែល21ប្រកួតរកបាន2គ្រាប់និងអាស៊ីសបាន4លើកនារដូវកាលឆ្នាំ2019-2020ត្បិតបើតម្លៃខ្លួនរបស់គេមិនសូវជាថ្លៃប៉ុន្មានប៉ុន្តែ Arsenal ចង់ទុកចន្លោះលេងសម្រាប់កីឡាកររូបនេះជិះជាងទុកខ្សែបម្រើកជើងគ្នាបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ